បាទសួស្តីបងប្អូនទាំងអស់គ្នាបាទខ្ញុំបាទជើងរុនបាទថ្ងៃនេះខ្ញុំមកចែករំលែកអំពីការរៀបទៅលើស្បែកអំបរិយាបាទនេះជាវីដេអូដែលខ្ញុំបានធ្វើការដោះបំបែកទៅលើគ្រឿងបង្គុំរបស់ខាងកាតាអំបរិយាប៉ុន្តែខ្ញុំអត់បានរៀបរាប់ច្រើនទេហើយខ្ញុំនិយាយត្រួសត្រាសទៅលើបញ្ហាបាទហើយវីដេអូក្រោយចាំខ្ញុំមកធ្វើវីដេអូសម្រាប់ចែករំលែកពេញតែម្ដងទៅលើការរៀបស្បែកអំបរិយារបស់ម៉ូតូអាស៊ីរុសបាទហើយសម្រាប់វីដេអូនេះគឺខ្ញុំគ្រាន់តែធ្វើការចែករំលែកទៅលើបញ្ហាខ្លះៗរបស់ម៉ូតូអាស៊ីរុសបាទហើយសម្រាប់ម៉ូតូអាស៊ីរុសដែលវាមានលក្ខណៈធាក់អត់ធាក់អត់តាក់បាទហើយនឹងវាខ្សោយបាទបញ្ហាគឺវាមកពីស្បែកអំរយ៉ានិងស្បែកយកបាទសម្រាប់ម៉ូតូនេះដែរគឺយើងធ្វើការដូរទៅលើសំណុំស្បែកយកនិងស្បែកអំរយ៉ាដោយសារវាខូចខ្លាំងបាទស្បែកអំរយ៉ាគឺវាឆេះបាទឆេះទាំងចានឆេះទាំងត្រឡោកបាទហើយវាអត់បូមប្រេងបាទហើយសម្រាប់បងប្អូនដែលធ្វើការរើកុំភ្លេចបាទទៅលើការមើលទៅលើតម្រងប្រេងបាទតម្រងប្រេងវាស្ទះអញ្ចឹងវាអត់បូមប្រេងអញ្ចឹងវាធ្វើឲ្យអត់បូមប្រេងបាទអាតម្រងប្រេងដែលខ្ញុំកំពុងតែបាញ់ប្រេងហ្នឹងបាទហ្នឹងហើយវាជាមូលហេតុដែលធ្វើឲ្យវាមានបញ្ហាបាទវាធ្វើឲ្យម៉ូតូអត់បូមប្រេងហើយម៉ូតូជិះឆាប់ក្តៅបាទហើយសម្រាប់វីដេអូក្រោយខ្ញុំនឹងធ្វើការចែករំលែកទៅលើវីដេអូពេញទៅលើការរៀបចានក្របធាក់និងស្បែកអំរយ៉ាដើម្បីឲ្យចែករំលែកទៅកាន់បងប្អូនជាងបាទជាចំណេះដឹងទាំងអស់គ្នាបាទហើយសម្រាប់ម៉ូតូអាស៊ីរុសវាអត់មានអីពិបាកទេបាទសម្រាប់ការរៀបប៉ុន្តែបើសិនជាយើងអត់ប្រុងប្រយ័ត្នអញ្ចឹងវាយើងអាចធ្វើទៅវាអាចឡងអញ្ចឹងយើងជៀសវាងការរើចុះឡើងបាទហើយវីដេអូនេះគឺខ្ញុំមានតែប៉ុណ្ណឹងទេសម្រាប់ចែករំលែកទៅកាន់បងប្អូនបាទទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលាបាទ។